មេឃមីស្រទុំភ្នំជាប់ជើងមេឃចាំងរស្មីផ្លេកផ្លេកជ្រែករាត្រីរនោចឧដោមានជ័យអានុងអានោចអរាបងសាក្លោកណ្ដោយកណ្ដែងអាឡៃប្តីគេទៅជួញគេទួញអាណិតបងហ៊ានបដូរជីវិតឋិតនៅក្នុងដងព្រៃអោភ្នំខាន់ចែទឹកដីខ្សែលោហិតនិស័យអាឡៃបីដូចអង្គញីអូនអើយអូននេះមកដល់យើងត្រូវបែកផ្លូវបែកជុំរំបន្ទីត្រនំទៅនៅគិរីទុកញោមញីស្ពីលីសៃម្នាក់ឯងឧដោមានជ័យក្រុងក្រៃសីមាដងគិរីបបតាគ្រប់ទីកន្លែងវិលមកកាន់ដំណែងអូនតែតែចាំមើលផ្លូវមេឃមីស្រទុំភ្នំជាប់ជើងមេឃចាំងរស្មីផ្លេកផ្លេកជ្រែករាត្រីរនោចឧដោមានជ័យអានុងអានោចអរាបងសាក្លោកណ្ដោយកណ្ដែងអាឡៃប្តីគេទៅជួញគេទួញអាណិត